ីបាទប្រិមិត្តគឺគណៈវិលីស្មនេះបាទគឺបានប៉ះគ្នាបាទគឺខំគ្នាអានេះម៉ូតូបាទម៉ោង 5:59 នាទីបាទគឺនៅត្រង់ចំណុចបាទជិតចូលភូមិគៀបប្រិមិត្តបាទជិតចូលភូមិគៀបឥឡូវនេះបងប្អូនមើលទៅបើសិនណាជាឃើញម៉ូតូហើយស្គាល់ម៉ូតូហើយក៏ជាសាច់ញាតិរបស់មកអស់លោកនេះអញ្ជើញអញ្ជើញមកចោះបងគាត់ទេប្រហែលនេះដែររងរបួសនេះ2នាក់ទីនេះស្រីនឹងប្រុសហ่ะប្រុសទាំង2ប្រុសទាំង2ចុះថាមានជើងខ្លាំងណាមកវិញណាណូកូរ៉េបាទជើងខ្លាំងមេហ៎ទៅឲ្យទៅបាត់ហើយទៅបាត់មិញហ្នឹងទៅបាត់មិញហ្នឹងរមិចបានហៅទៅជើងខ្លាំងបងអូគាត់មកជួយបរិញ្ញវត្តចរាចរណ៍យ៉ាងបាទជួយបរិញ្ញពលីហ្នឹងអត់ទេគាត់នឹងខាងណាដែរជួយប្រាប់របៀបរបបអីទៅហ្នឹងឥឡូវគាត់ទៅបាត់យ៉ាងត្រីហ៎បាទត្រីគាត់និយាយអំពីយើងមានតែមិនណាពេលយប់នោះក្រុមអវ័រចឹងណាម៉ូតូមកមកអាចប៉ះនៅអានឹងងាប់ទៀតអេអានឹងល្អតានិយាយត្រូវគាត់គាត់និយាយត្រូវណែត្រូវគាត់មកជជែកវិញឯងចឹងណែញ៉ៃក៏និយាយបលិសយូរពេកចឹងអត់មានដាក់រឿងពីមុខនោះខ្លាញ់ឡានម៉ូតូម្ដងគិនទៅលើទៀតគួរណាបើម៉ូតូនេះសង្សារបើឯងទេចឹងកាត់ឃើញហ៎ឆ្លងកាត់មិនកាត់ឃើញផ្លូវហ្នឹងឃើញទៅជាជួយចាំមានអ្នករបួសទេមានអ្នករបួសមានរបួសយកទៅពេទ្យហើយក្រុមធ្ងន់ចុះបាទល្មមគួសំបូបូម៉ាណែអូម៉ូតូមួយម៉ាណែខ្មៃ2នាក់ម៉ូតូមួយម៉ាណែម៉ូតូធំ2នាក់ម៉ូតូខ្មៃនេះជី2នាក់ហើយស្រីឬប្រុសប្រុសទាំង2កូនខ្មៃខ្មៃអាយុប្រហែលប៉ុណ្ណាចុះម៉ូតូមួយទៀតម៉ូតូមួយទៀតចាំចាស់ហើយចាស់ជីម្នាក់ឯងអានេះបុកណូតត្រង់ណានេះវាមិនបុកទេវាបុកពីនោះមកវាតាមបោតគ្នាវាតាក់ជាប់មកទៅពី2ពីឡានហ៎ពីឡានបន្តិចឲ្យអស់មករហូតដល់អានេះគេហៅស្រុកអីអស់បាល់អីច្រឡំគៀបគៀបក្រាសសាំងទេឡាបកនៅផ្លូវចុះភូមិគៀបណាប្រិមិត្តណាអាយើងផ្លូវជាតិលេខ5យើងទៅផ្លូវទៅ8អានេះអេសង់ទ័រហើយបងអានេះអេសង់ទ័រហើយយ៉ាងយ៉ាងអូមិនចាចាវិញវាងគាត់ដែរអូបាទប្រិមិត្តជាទីគោរពនិងជាទីមេត្រីបាទករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺនៅចិត្តផ្លូវចុះភូមិគៀបប្រិមិត្តបាទនេះដូចជាប្រិមិត្តបាទលោកបានទស្សនាហើយគឺម៉ូតូពាក់និងម៉ូតូឯចំណែកមនុស្សគឺពាក់ទៅពេតអស់ហើយប្រិមិត្តគឺទៅពេតអស់ហើយបាទមិនដឹងពីណាខុសពីណាអីទេទៅពូម៉ូតូនេះវាយ៉ាងម៉េចដែរពូម៉ូតូនេះវាទៀកគ្នាពីនោះមកមកក្រាសសាំងមកឌូមុខនេះចឹងឌូមុខនេះបន្តិចបានអាវម៉ូតូអីហ្នឹងមួកភ្លុកនោះបែកទៅនោះឯងលឿនហើយលឿនណាម៉ូតូធំនោះរុញមករហូតម្ដងនេះបដហើយហ្នឹងចឹងម៉ូតូធំរុញពីក្រោយមកមនុស្សមកទៀតរបូតធំនេះស្របទឹះគ្នាឯងច្រាស់ទឹះស្របទឹះគ្នាតើអូប៉ណ្ណានេះវាជិះវ៉ាទៅវាវ៉ាមិនដាច់
បាក់ហើយជាប់មកដូចមកបដអយអញ្ចឹងបុកលឺខ្លាំងម៉ូតូនោះបុកអាម៉ូតូអាត្រីមនោះខ្លាំងដល់វារុញទៅនោះម្ដងហ្នឹងហើយដួលធំនេះបានរុញម្ដងនេះមនុស្សព្រាក់អានេះអញ្ចឹងមនុស្សអត់អីហ៎ព្រោះណាមនុស្សធ្ងន់ដែរនោះតានោះក៏ឡើងស្ទើរប្រហែល1ម៉ោងហ៎អូតានោះគឺជាអាសង់ត្រីមហ៎សង់ត្រីមម៉ានេះជីមនេះឯងជីមនេះឯងវា2នាក់វាជីវិតស្ទាវអូតែពេលវាមិនបុកទេវាតាក់ជាប់មកវាវ៉ាផុតមកអត់ផុតពាក់មកបដិរុញមករហូតបដិបាទបាទអាធំនឹងរុញមករហូតហ្មងលឺខាំងនោះម៉ូតូនោះរាវមកដល់នេះបាទបុកនៅអាផ្លូវយើងចុះភូមិគៀបហ៎ប្រិមិត្តចិត្តភ្នំជាងណាបាទក្រុងសេរីសុភ័ណ្ឌខេត្តបន្ទាយមានជ័យបាទប្រិមិត្តណាបានឃើញចាប់លូធូយ៉ាងរត់ទៅឲ្យបោះអោនឲ្យតាមតាមិនប្រើទេបងកាប់លូធូបងជួយរើសកាប់លូធូបងតាំងក៏ពុតទៅ page របស់ខ្ញុំវាជាប់បាទដោយសារតែ Facebook គេធ្វើតាមកណិតគេហើយតាមបច្ចេកទេសរបស់គេអឺ Facebook នេះពិបាកណាយើងធ្វើអីខុសតាចំណុចមួយដែលសំបីថាយើងកុំនិយាយដល់អសរគ្រាន់តែខុសនឹងពាក្យអសរអឺចំណុចចុចគេចាប់មកយើងថាពិបាកទៅតាមដំណើរទៅបាទហ្នឹងហើយប្រិមិត្តបាទករណីនេះគឺរវាងម៉ូតូសង់ត្រីមជាមួយនឹងម៉ូតូអានេះម៉ូតូអីគេបើអ៊ីស៊ីទ័រអានេះអ្ហាអ៊ីស៊ីទ័របាទអ៊ីស៊ីទ័រគ្មានមួកគ្មានកញ្ចក់បាទគឺបានប្រពាក់ប្រពូនគ្នាបាទដេកស្ដុកស្នឹងនៅកណ្ដាលផ្លូវនឹងតំណងប្រិមិត្តតែមិនដឹងថាពីណាខុសពីណាត្រូវទេបាទប្រិមិត្តឥឡូវនេះគឺដេកស្ដុកស្នឹងតំណងហើយមនុស្សចុះពេទអស់ហើយណាបាទមនុស្សគឺចុះពេទអស់ហើយបាទគឺនៅចិត្តផ្លូវចោះចូលភូមិគៀបជប់ជាមួយនឹងកាសាំងខ្ញុំមានកម្លាំងនិយាយបងប្អូនដោយសារខ្ញុំឈឺបងយឺតទៅហើយយូរអីដល់ក្រោយនេះសំបីតែប៉ូលីសនេះក៏ដឹងដែរនេះទេមដែរលើកណាទេម្ដងសោះមកជួយទេមក2មក3យប់អត់លើកសោះថ្ងៃពុនថ្ងៃកូនឈឺអូខេបាទប្រិមិត្តនេះអឺបុកនេះគឺនៅផ្លោចុះភូមិគៀបប្រិមិត្តណាបាទសូមអធិស្ឋានផងបុកនៅចុះភូមិគៀបហើយម៉ូតូអ៊ីសង់ទ័រនេះគឺជីដល់មនុស្ស2នាក់បាទហើយក៏ម៉ូតូសង់ត្រីមនេះក៏ជីមិនដល់មនុស្សម្នាក់បាទជាមួយខ្ញុំប្រាប់ជីត្រៃផងពុលផ្សែងបាទផ្សែងនេះគឺតាមធម្មតាទៅគឺមូសងាប់បាទសង់ត្រីមានផ្លាលេខតកែវ1អឺបាទ4735បាទ1អឺ4735តកែវអែចំណែក e center នេះគឺកំពត 1Q93 បាទ16អឺភូមិមនុស្សគេយកទៅពេទ្យអស់ហើយម៉ូតូនេះក៏មិនទាន់បាននឹងបិទគ្រឿងផងបាទគឺនៅត្រង់ចំណុចបាទផ្លូវចុះភូមិគៀបយើងក្រុងសេរីសុភ័ណ្ឌខេត្តបន្ទាយមានជ័យបាទហូកការ៉ាសាំងចុះភូមិគៀបណាបងប្អូនណាណែតាមបណ្ដោយផ្លូវជាតិលេខ5គឺផ្លូវឆ្ពោះទៅខាងប៉ោយប៉ែត
រណាបុករណាមិនទិញទេនេះគាត់ថាម៉ូតូនេះគឺបានជីស្របទឹកគ្នាបាទព្រមនេះគឺយកទៅពេតអស់ហើយបងអរគុណណាស្រីចិនបន្ទាយមានជ័យអីប្រពន្ធស្មាត096បាទប្រពន្ធស្មាតនោះណាបាទ096 73 2277ហេតុអើយ096 73 2277អីប្រពន្ធមេតហ្វូន067 744155បាទបើប្រពន្ធសែលខាត078 324889 078 324889ប្រពន្ធសែលខាតណាបងប្អូនណាបាទបាទអរគុណណា VTH អីមនុស្សតាមកហើយបងអធិស្ឋានមនុស្សគេរបួសធ្ងន់ទេបងងាត់ខ្លួនណាហ្នឹងហើយបើគាត់អត់ដឹងខ្លួនសួរមិនដឹងលេខទូរស័ព្ទទៅហ្នឹងមនុស្សចាស់បងលោកចាស់ហើយមានដឹងថាគាត់នៅស្រុកណាទេគាត់នៅទឹកខ្លាកូនគាត់កូនណាអឺពេលលោកគេមិនចង់ចូល live អត់ទេទេណាខ្ញុំអធិស្ឋានខ្ញុំមិន live អ្នកខ្ញុំមិនអាច live អ្នកដែលមិនចង់ចូលទេខ្ញុំរក្សាសិទ្ធត្រង់ជំនួយនឹងបាទគឺមិនមែនថាគេមិនចង់ទោះជួនកាលគេជាតារាជួនកាលគេជាអ្នកធ្វើការអញ្ចឹងណាគ្នាមិនចង់ចេញមុខចេញមាត់ទេណាកុំអោយគេថាហ្នឹងអោហ្នឹងជីទៅប៉ះគេយើងត្រូវរក្សាសិទ្ធធ្វើជាអ្នកសារព័ត៌មានត្រូវតែរក្សាសិទ្ធអូអ្នកក្រហមប្រចាំខេត្តបន្ទាយមានជ័យមានការងារធ្វើទៀតហើយធ្វើនេះបាទឡើងដល់សែនកញ្ចាស់របស់ស្នងការមើលទៀតហើយឡាននេះគឺចាក់អែហ្នឹងអូឡានកញ្ចាស់ចាញ់តាកៅបីខ្ញុំទៀតនោះឡាននេះថ្ងៃណាប្រឆេះរឹមឆេះតាកពុតឡាននេះបើណែតែអ្នកមានប្រទីមចេះមិនដែលមានអំណាចឈឺក្បាលទេឡាននេះបើទិញយ៉ាងច្រើនប៉ះពើឡានហ្នឹងគេតែយកពីធ្វើបននឹងយកពីធ្វើនោះអូជូនអ្នកនេះអស់$10,000ជូនអ្នកនោះអស់$5,000តែឡានស្នងការកញ្ចាស់អេរាខារខោប្រើជាបរិទ្ធយើវាធ្វើបនវិញកប់ក្រងទៅអេណាខឹងខ្ញុំខឹងទៅថាខ្ញុំយករឿងតែរឿងពិតហ្នឹងឡាននេះកញ្ចាស់អែហ្នឹងបើប្រទីមានជ័យក្នុងខេត្តទីមានជ័យទីរួមខេត្តមានឡានកញ្ចាស់មួយហ្នឹងឯងក្រដឹកអ្នករោគរបួសអ្នកបុកគ្នានិយាយពីបើនិយាយពីថាអ្នកមានវិញណាបើនិយាយពីជីឡានថាទៅនើបស្ិតថា $100,000$200,000អ្នកខ្លះគេថាស្ទើរតែឡានអ្នកដែលជួយសង្គ្រោះសង្គមបាទសុធានអៀតបាទពីសៃឡានៅយើងផ្លោះជុំចោះភូមិគៀបប្រិមិត្តណាចរាយោពីណាគេដុតភ្លើងផ្សែងស្អុយកាបង្កាត់ភ្លើងពុលអស់មកភូមិហើយទៅដុតកង់ម៉ូតូប
ឥឡូវនេះបងប្អូនសមាជិកបាទជាផ្សេងមន្ត្រីចម្រាចររបស់ខេត្តបន្ទាយមានជ័យបាទគឺលោកបានជួយមិនដល់ហើយបងជិះម៉ូតូអត់មួកបើឯងមានមួកឲ្យមិនពាក់បងដាក់អសរប៉ូលីសពីក្រោយទៀតបាទគឺនៅចុះភូមិគៀបណាចុះភូមិគៀបប្រិមណាបាទផ្លោចុះភូមិគៀបបាទក្រុងសេរីសុភ័ណ្ឌយើងណាបាទបងប្អូនណាមកស្គើភូមិគៀបមានន័យថាហូបមានរៀមតិចបងប្អូនណាបាទហូបមានរៀមបាទផ្លោទុកប៉ែប៉ែណាបងប្អូនណាមកជិត10ភ្នំជាងបាទអ្នកជំនាញខាងបាញ់មកហើយបាទប្រិមិត្តបាទនេះបាទជំនាញរបស់គាត់គឺបាញ់ឈិតឈិតបាទមានបាញ់កំភ្លើងទេគាត់ប្រិមិត្តគឺខាងបាញ់បាទបាញ់ស្រ াই បាទអេអេលយអើយអូវិសាលបាទហ្នឹងគេជិះស្របទឹកគ្នាបងប្អូនតឹងដឹងរណានឹងបុករណាទេបាទទៅដល់ថាបងបងសមាជិកបាទលោកមានជំនាញបាទនោះចាប់តែស្បែកជើងណាបាទសូថារណាបុករណាបើគេជិះស្របទឹកគ្នានោះតែគេថាអេសង់ទ័រនេះជិះលឿនណាបាទហើយបើមនុស្សចាស់គាត់នឹងទៅជិះលឿនយ៉ាងណាបាទនេះឃើញអត់បាទមនុស្សចាស់នឹងជប់ពេតអស់ហើយបោកទៅចាស់ជប់ពេតហើយបាទមនុស្សចាស់ជប់ពេតហើយបាទអាចជប់ពេតខ្លះយើងជិះឡាជិះម៉ូតូណាពេលខ្លះនេះជិះម៉ូតូដែលយឺតមិនប្រកាសថាមានក្តីសុខទេឃើញអានេះគាត់អត់ឆ្លាតជិះយឺតពេកបាទអរគុណផងប្រិមិត្តដោយសារតែខ្ញុំមានបញ្ហាកំពុងកំឡោះហើយក្នុងនិយាយមិនបានច្រើនហើយក៏បាទក៏សូមជម្រាបផងដែរថាករណីនេះគឺបានកើតឡើងនៅត្រង់ចំណុចចុះផ្លោភូមិគៀបបាទគឺហូបវាមានរៀបបន្តិចណាបាទបង្កមានការភ្ញាក់ផលយ៉ាងច្រើនបាទផុនផុងផុងឌីស្គីបាទអ្នកជិះឥឡូវមិនគោរពច្បាប់ទេសម្បីតែខ្ញុំគប់ហើយគេមិនធប់ជ្រឹងរបស់គេណាបងប្អូនណាហ្នឹងហើយឥឡូវនេះគឺបានត្រឹមតែចង្អល់ទេគាត់តែមានតែប៉ូលីសទេបាទគឺមានតែចរាចរទេដែលលោកមានជំនាញនឹងការវើវែងបាទលោកដេញថារណានឹងបុករណាបារណានឹងធនជរណាគឺមានតែសមត្ថកិច្ចទេណាបាទអធិស្ឋានផងពួកខ្ញុំធ្វើជាអ្នកសាព័ត៌មានគឺមិនអាចទៅវិច្ញេកឬក៏មិនអាចទៅកាត់ក្តីឬរឹតតែមិនមែនជាក្រុមតឡាការបាទគឺម៉ូតូទាំងពីរនេះគេមកធ្វើស្របទិសគ្នាហើយគេបានដួលទាំងអស់គ្នាមនុស្សចាស់មនុស្សក្មេងគេចូលពេតអស់ហើយមែនអត់បាទបាទចុះហើយមានតែប៉ូលីសទេដែលអ្នកជិះឡានដល់សែនកញ្ចាស់នេះទេដមោនេះ
ឆ្លងកាត់នឹងជួយមើលបាទជួយមើលគ្នាបាទតែឆ្កល់ដែរបលិសមិនក៏មិនទិញឡានឲ្យថ្មីយ៉ាងនេះណោះឡាននេះឬបលិសគ្រប់គ្នាគេរអ៊ូថាឡានកឹកចាស់បាទឡានកឹកចាស់មែនទេតែជាក់ស្ដែងគឺឡាននេះចាស់មែនទេបាទអេដំលោកជំទាវអ្នកអុកញ៉ាបាទកុំសោធ្វើប៉ុនតែជាមួយបាទវត្តជាមួយអ្នកផ្សេងពេកនេះជួយមើលផងបងបងសមត្ថកិច្ចបាទលោកប្រើឡានកញ្ចាស់អែណាដឹកក្រិតដឹកមនុស្សហើយជុំទៅខ្លានេះចាស់មែនទេឡាននេះឡានស្នងការមានតែមួយហ្នឹងឯងបាទក្រិតដឹកមនុស្សរកខរខដរមម៉ូបាលមនុស្សចូលពេទ្យអស់ចឹងមកថាជួយមើលកាត់ផងនេះតែមានលុយចាយច្រើនបាទជួយទិញឲ្យមួយទៅជាស្រ័យផងប្រិមិត្តដោយសារតែខ្ញុំមិនសូវជាមានសុខភាពល្អអញ្ចឹងគណៈពេលនេះខ្ញុំនឹងបិទការ live ត្រឹមនេះហើយក៏